សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆានែលមរីស៊ីអិលដោយតទៅមានន័យណាស់រោគបានមនុស្សស្រឡាញ់ពិតហើយអកុសលតាញ់ម៉ូទៅចោលគូស្នេហ៍បាត់រហូតទីនិនដាស់តឿនថាករណីតាញ់ម៉ូស្លាប់នៅតែជាប្រធានបទដ៏រសើបនិងចាប់អារម្មណ៍ខ្លាំងបំផុតក្នុងបណ្ដាញសង្គមរបស់ថៃហើយរឿងរ៉ាវមួយចំនួនរបស់នាងពេលនៅមានជីវិតពិសេសរឿងស្នេហាក៏ត្រូវបានគេលើកយកមកធ្វើជាប្រធានបទផងដែរតោះយ៉ាងណាអ្វីដែលអ្នកស្មាន
ដែលថ្មីដែលកំពុងតាក់ទងមើលចិត្តគ្នាផងដែរជាក់ស្ដែងក្រោយពេលនាងទទួលមរណភាពអ្នកគ្រប់គ្រងមួយចំនួនបានលើកយកវីដេអូនាងជាមួយនឹងមិត្តប្រុសថ្មីយកមកបង្ហោះដោយក្នុងវីដេអូមួយនោះគេឃើញនាងនឹងគូស្នេហ៍ថ្មីមានភាពផ្អែមល្ហែមជាមួយគ្នាលេងសើចយ៉ាងសប្បាយរីករាយតែម្ដងតាមរយៈវីដេអូនោះឃើញថាសកម្មភាពអ្នកទាំងពីរពិតជាស្និទ្ធស្នាលយកចិត្តគ្នាខ្លាំងតែម្ដងចំណែកទឹកមុខពោពេញដោយស្នាមញញឹមយ៉ា